បាទសួស្តីបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូរបស់ខ្ញុំហើយនឹងចូល comment លេងនៅក្នុង page របស់ខ្ញុំបាទយ៉ាងច្រើនក៏កផងដែរបាទនេះគឺបងប្អូនចូល comment លេងសូមអរគុណច្រើនអឺសម្រាប់ការ comment នេះផងដែរក៏សូមអឺ comment ឬក៏ share នៅក្នុងវីដេអូនៅក្នុង page របស់ខ្ញុំហើយខ្ញុំសូមអរគុណច្រើនដល់បងប្អូនដែលតែងតែ react ឬក៏ឲ្យនៅមេដៃឲ្យនៅបេះដូងហើយផ្សេងផ្សេងឬក៏ជួយ share like follow page របស់ខ្ញុំនៅអរគុណច្រើននឹងហើយហើយ page របស់ខ្ញុំតាមពិតខ្ញុំផុសយូរហើយបងប្អូនគ្រាន់ថាខ្ញុំមិនសូវជាមានវីដេអូល្អល្អផុសដូចគេអញ្ចឹងពេលខ្លះខ្ញុំក៏ដើរលេងញ៉ាំអីអញ្ចឹងទៅហើយថតជាវីដេអូថតជារូបភាពជាវីដេអូទេសភាពអញ្ចឹងផ្សេងផ្សេងៗដើម្បីផុសឲ្យបងប្អូនបានទស្សនានៅជុំវិញទីក្រុងនៅជុំវិញប្រទេសកម្ពុជាយើងតែម្ដងបាទហ្នឹងហើយឲ្យតែខ្ញុំទៅដល់ទីកន្លែងណាគឺខ្ញុំតែងតែថតជាវីដេអូជារូបភាពនិងផុសដើម្បីឲ្យបានបងប្អូនបានទស្សនាកំសាន្តលេងផងដែរបាទហើយសូមអរគុណជាពិសេសអរគុណដល់ friend fan fan ទាំងអស់ដែលបានចូលទស្សនាជួយ like follow page ក៏ដូចជាជួយឲ្យបេះដូងផ្សេងផ្សេងផងដែរបាទសូមអរគុណច្រើនហ្នឹងហើយក៏តួគ្រាន់ថាវីដេអូខ្ញុំថតវាមិនសូវបានល្អដូចគេដូចឯងក៏ប៉ុន្តែគ្រាន់បើជាងអត់វីដេអូទស្សនាដែរបាទបានផុសដោយសារតែកាមេរ៉ាយើងវារៀងទូរស័ព្ទយើងរៀងអន់កាមេរ៉ាថតវាមិនសូវច្បាស់អញ្ចឹងសូមអរគុណច្រើនដែលបានជួយឲ្យមេដៃមិនលេងនៅរបស់ខ្ញុំទាំងអស់គ្នាបាទសូមអរគុណច្រើនជម្រាបលាbye bye ជួបគ្នានៅវីដេអូក្រោយទៀត។